បាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍មកកាន់ Channel SP លក់ឡានមួយទឹក Channel ខ្ញុំបានមានឡានមួយទឹកផុសលក់ជារៀងរាល់ថ្ងៃបើបងប្អូនអ៊ំពូមីងចង់បានឡានមួយទឹកដែលមានតម្លៃសមរម្យតម្លៃទាបជាងទីផ្សារសូមទស្សនាវីដេអូរបស់ខ្ញុំឲ្យចប់ខ្ញុំនឹងបង្ហាញអំពីរូបរាងក៏ដូចជាភិនភាគឡានទាំងមូលចែកជូនបងប្អូនទស្សនាបាទសម្រាប់បងប្អូនដែលកំពុងស្វែងរកឡានមួយទឹកយកទៅប្រើប្រាស់ថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងយកមកផ្សព្វផ្សាយជូនពុកម៉ែបងប្អូនទាំងអស់គ្នាឡានមួយគ្រឿងនេះវានៅថ្មីស្អាតអាចយកទៅប្រើប្រាស់បានធានាថាគឺពិតជាពេញចិត្តតម្លៃនិងគុណភាព Channel ខ្ញុំបានហ៊ានធានាជូនបងប្អូនទិញទៅគឺពិតជាមិនខកបំណងនោះទេពីព្រោះឡានមួយគ្រឿងនេះវាពិតជាស្អាតថ្មីដូចរូបភាពដែលបានបង្ហាញបើបងប្អូនអ៊ំពូមីងសម្រេចចិត្តទិញឡានមួយគ្រឿងនេះយកទៅប្រើខ្ញុំសូមជូនពរធ្វើដំណើរចិត្តឆ្ងាយជួបនៅសុខសុវត្ថិភាពជោគជ័យគ្រប់ភារកិច្ចការងារហើយបើបងប្អូនយកទៅលក់បន្តក៏សូមឲ្យទទួលនូវផលចំណេញឲ្យបានច្រើនអំពីឡានមួយគ្រឿងនេះបងប្អូនអាចទំនាក់ទំនងលេខទូរស័ព្ទដែលនៅខាងចុងនៃវីដេអូឬក៏ទម្លាក់លេខទូរស័ព្ទរបស់បងប្អូនដែលនៅខាងក្រោមវីដេអូខ្ញុំនឹងខលទំនាក់ទំនងបងប្អូនវិញភ្លាមបើបងប្អូនអ៊ំពូមីងស្រឡាញ់ពេញចិត្តការផ្សព្វផ្សាយរបស់ខ្ញុំបាទសូមមេត្តាជួយចុច Like Subscribe ឬបើកសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតអំពីខ្ញុំបាទការចុច Like Subscribe ឬបើកសញ្ញាកណ្ដឹងគឺជាកម្លាំងចិត្តដ៏ធំធេងដែលធ្វើឲ្យខ្ញុំខិតខំប្រឹងធ្វើវីដេអូជាបន្តទៀតសូមអរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃទស្សនាវីដេអូនេះចុងក្រោយខ្ញុំសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារកទទួលទានមានបានសុខភាពល្អជួបគ្នាវីដេអូលើក្រោយបន្តទៀតសូមអរគុណសូមជម្រាបលា